បានបាន10អាយូបានជើមិនគេ10អូល្ងេកល្ងោអ៊ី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 កាត់កូនវើយនឿយអញទៀតហើយយប់នេះយ៉ាងបាន10បងប្អូនបាន10ជ្រូកបាន10បងប្អូនបាក់សបុកណប់អាន7ទៀតចាំមិនរោមមរអុយដល់ទៅណាចាប់ដេកលើកូនវើយចាំមនុស្សគឺឈាមខ្នងមកម្លោះមួយនោះមួយនេះកាត់អុយអង្គេមួយនេះអូតាហ៊ីមបងប្អូនយើងទៅមើលខាងនេះមួយទៀតខាងនេះសម្បុកទៀតនេះខាងនេះមកសម្បុកទៀតនេះខាងនេះ7បងប្អូនខាងនេះមេលឹង
ដូចត្រីឯបាកូនតិចជាងគេមេឡើងដូចតន្ត្រីបងប្អូនតិចជាងគេបងប្អូនកូនអានពេលមកសំបុកនេះសំបុកនោះដប ទៅបង្កើតបាន2ថ្ងៃទេបងប្អូនកើតម្សិលមិញពេលកណ្ដោបបាន10ทำแม่มฉับทอมบักเนาะกูนถึกมิ่งมุง5บ่าวผู้มุง5ล้างคือยกูนนี่อ่าน2ថ្ងៃนูอ่าน1ថ្ងៃเฮอyou
មក2អូខ្មោចមក2ស6 2 4 5អស់ច្រឡំស5តើស5ខ្មោច2ពីគ្រឿងស្មណាកូនគេទេពីគ្រឿងនោះគេកូនអស់ហើយបាទកូនជ្រូកអូនបាទមើលនោះតេនោះបាទបិទិមែមតេមែមតេមែមនោះតេមែមតេបាទតេមែមអុយតើកំឡឹងអូនកំឡឹងយត់មេខំវិថាតរងបានមកធៀមវាអត់ទូធៀមវាទេអឺបានមួយអាបាឡានោះលោកបាឡាតេអបាឡានោះ2ទេបង2បាទហើយហើយថតជក់ញ៉ាញ់ហងនោះបាទហើយមិនថតជក់ញ៉ាញ់ហងបាទចាំទៅទៀតជួយថតជក់នេះរួយក្បៃមួយទឹកលួយឈប់ជក់ណាត់ឃើញតើវាព្រឹកតើសិននេះតើទៅមួយទឹកបាទមកជឿមទៀតដល់នេះដល់នោះដល់នោះហាកុំចូលគុនដល់មើលនោះពើមេនោះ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 អស់មេអាមើលពួយខ្លួនវាយមកគេហេកុំមើលពីគុន
កុំឲ្យវាកូនយ៉ាត់បាត់បាត់មូអើយមូហ่ะបាត់មូបាត់មូបាត់បាត់បាត់យើងណាកូនអាប់ជូអេអីប៉ាបាត់ហើយម៉ាក់អើយតុំតុំអត់អុយអត់អុយឈីតាទៀតទេឯពូវាតអមោបាទគាត់បាត់ក្អួយគាត់បាត់ហើយថាបានស៊ីមអូបអត់គាត់អត់អូបអត់អូបហាងតាមកថេរុកវិញបាទកំលែងវាគាត់នឹងចាក់ឆក់អនុទីទីហើយបាទបាទមើលនោះមើលនោះធំមែមនោះធំមែមបាទធំមែមនេះវាឆ្អែតវាអូយអែតវាពេកអស់ពេកអស់លីងអលុអីម៉យអូយអលុអីអលុអលុអលុអីម៉យម៉យទៅដល់ទៅរាទីមុតទីខអត់ទៅមុតទីរួចហើយតាមិនទៅហើយបាទតំភួរចាចាបងបងមុតទីរួចហើយមុតទីរួចហើយបាទតំមុតទីខ្លាញ់មែនចាំមុតទីខ្លាញ់មែនបាទងាយមុតទីមុតទីដល់ងាយនេះកំលេងកូនកំលេងធ្លាក់ធ្លាក់ព្រួយព្រួយភ្លើងបាទធ្លាក់ភ្លើងធ្លាក់ភ្លើងអមយើងទៅមើលមើលជូតយកខាងនោះទៀតតាតាទៅមិនប៉ាប្រៃប៉ាមកជូតយើងទៅមើលខាងនោះម្ដងខាងនោះកូន10អត់ដោះក្អែលគ្នាសាក់ឈាមឈាមមើលសាក់តែមូអ៊ំលៀងធ្លាក់ហើយចុះញ៉ៃអារុះម៉ៅ
តាមួយថាំតាតាហើយតាបឺតមួយថាំទូបាត់មួយថាំថាំទូញ៉ាំងអឺតាអីបាលេតមួតវើលេតមួតអាលូអាលូមួតហើយតាបឺតហើយអានោះមួតអត់មួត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 មើលមួយនេះគេដេកធ្វើមួយនេះមួយនេះគេគាត់ตามจุเยอะยังตามจุเลยตอนนั้นมันบดจุเยอะยังตาอืมบดจุเยอะยังอืมจุเยอะจุเยอะปั้นนานเลยโอ้ยตัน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 หยุดข้ามแล้วอร่อยចំពោះតូនណែអឺតៃតៃទីងាយប៉ារ៉ាមួយទីមក2មក2បាទខ្ញុំមកគេហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនសូមជម្រាបលា